ស្ថានីយ៍វិទ្យុថោនសូមជូនរឿងកំផុសថ្ងៃ14កុម្ភៈរក្សាសិទ្ធិដោយស្ថានីយ៍វិទ្យុថោន FM 102.25 MHz ដំបួនកុម្ភៈនឹងជួបសង្សារត្រៀមការដូកាទុកជូនជីវិតក្នុងបងស្រឡាញ់ខំសន្សំចិត្តស្រឡាញ់រងចាំដល់ថ្ងៃនេះអាឡូយ៉ាតាខោពីគេណាស់នេះតោះដើរលេងអីថ្ងៃនេះថ្ងៃបុណ្យសង្សារផងណាហើយយកលុយម៉ាក់ឯងច្រើនច្រើនមកណាអើគ្នាដឹងហីប៉ុន្តែគ្នាចង់ទៅឈៀងក្រៅអូខេហើយឯងកុំភ្លេចហៅពិសិដ្ឋផងស្អាតរបស់គ្នាមកផងណានឹងអូខេយើងជួបគ្នាកន្លែងចាស់ណាពូម៉ាក់ថ្ងៃនេះសប្បាយអស់ដៃតែម្ដងមែនអូនស្រឡាញ់បើអូនទុកគេសំខាន ម៉ាក់សំលុយ50ម៉ឺនមកសំលុយតាណានឹងកូនទឹកប្រឹកបែបនេះអូយម៉ាក់នេះឲ្យតលុយមកញ៉ៃច្រើនណាស្អីគេលុយច្រើនម្លឹងម៉ែមានលុយអាណត្តិឲ្យកូនទៅខ្ញុំមិនដឹងទេខ្ញុំប្រញាប់ទៅឲ្យតលុយមកមាត់ភ័ក្រខ្ញុំចាំនៅក្រៅឯម៉ាកូនគួរតែដឹងផងទៅម៉ែគឺពិបាកណាស់នៅក្នុងការរកលុយលុយណាគឺវាពិបាករកខ្លាំងណាស់ម៉ាក់គ្មានលុយរហូតដល់50 60ម៉ឺនឲ្យកូនទេណេះយក5ម៉ឺននេះទៅម៉ាក់អា5ម៉ឺននឹងទិញអីគ្រាន់ទិញតែទឹកសុទ្ធពី3ដបនឹងអស់បាត់ឯម៉ាស្អីគេគ្រាន់តែទឹកសុទ្ធសង់ហេតុអីក៏ថ្លៃដល់តែ5 6ម៉ឺននោះអេយ៉ាតាមកដល់ហើយហើយមិនយូរមិនហេអូយម៉ាក់គ្នាហ្នឹងហ៎សុំលុយតន្តិញទួយសង់លោលោលោដូចកោស្រាំងតិចចឹងធន់ចង់ងាប់ហើយហើយចុះពិសិដ្ឋហ៎អត់តន់មកទៀតនោះនិយាយដើមម្ដងហ្មងអាយុវែងមែនល្បងហ្នឹងអាគ្នាអាយុវែងចឹងឯងសុំទៅណាត់សម្លាញ់មកពីជាប់ការងារផ្ទះច្រើនពេកអើមិនអីទេហេតុតែគេប្រុសស្អាតគេធ្វើអីក៏សមដែរថ្ងៃនេះសុំសបាយអស់ដៃហ្មងតោះទៅជិងលេងអីហើយចាំយកចាំយើងទៅក្លឹបហ្មងអឺនិយាយរឿងក្លឹបអញ្ចឹងត្រូវចិត្តគ្នាម៉ាច់តែម្ដងណាអីចុះពិសិដ្ឋចូលចិត្តក្លឹបដូចគ្នាអត់នេះហ៎អើយគ្នាទៅមកកានទេពូម៉ាអើយណាមួយគ្នាជាប់រវល់ជួយការងារផ្ទះហើយម្យ៉ាងគ្នាអត់លុយទេរឿងការងារផ្ទះរឿងអត់លុយអត់ចេះចាប់អត់ចេះហើយកុំភ័យរឿងលុយតោះឲ្យតែឯងទៅណាអើយខ្ពើមច្រឹកហ៎ធ្វើឯងអីណាអ្នកធំធៅមែនហ្នឹងធំធៅដល់ហើយចាំខ្ញុំប៉ាក៏បានដែរតែមានតែ50,000ទេណាអេយើងមាន100,000ដែរតាម្នាក់50,000ម្នាក់100,000ណែគេថាបើយើងយកលុយហ្នឹងទៅទិញសម្ភារៈសិក្សាវិញវាល្អជាងអីបើយើងយកទៅញ៉ាំអីតែបន្តិចនៅក្នុងហាងគឺវាអស់បាត់ទៅហើយមានអត់គ្នាយើងចំអត់តោះញ៉ៃមកហើយបើយើងយកពេលវេលានេះយកទៅផ្ដោះក្តីស្រឡាញ់ឲ្យឪពុកម្ដាយយើងវិញមិនដឹងជាមាននៅយ៉ាងណានោះទេព្រោះអីពួកគាត់គឺជាអ្នកបង្កើតជីវិតយើងមកអត់អីក៏ពួកយើងមិនគិតដល់ចំណុចហ្នឹងអ្នកខ្លះណាដល់ថ្នាក់បកគលខ្លួនប្រគល់ប្រានឲ្យមនុស្សដែលខ្លួនស្រឡាញ់ដែលមិនមែនជាឪពុកម្ដាយដែលត្រឹមជាសងសាប៉ុណ្ណឹងអញ្ចឹងហើយណាពួកយើងគួរតែនាំគ្នាគិតឡើងវិញទៅគួរតែយកពេលវេលានេះផ្ដោះឲ្យពួកគាត់គឺវាមានន័យបំផុតសម្រាប់គាត់ណាមែនហើយពិសិដ្ឋនិយាយទៅខ្ញុំពិតជាខុសធ្ងន់ណាស់ដែលធ្វើឲ្យគាត់ពិបាកចិត្តដូច្នេះខ្ញុំនឹងយកថ្ងៃបុណ្យសង្សារនេះឲ្យទៅជាថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ចំពោះអ្នកមានគុណរបស់ខ្ញុំវិញទៅល្អមែនហើយពិសិដ្ឋគ្នាក៏យល់ស្របដូចឯងដែរអរគុណហើយណាដែលឯងបានផ្ដល់នូវគំនិតល្អៗបែបនេះដល់ពួកយើងណាអូក្រែងកូនថាតាលេងជាមួយនឹងមិត្តភក្តិអីហេតុអីក៏នៅផ្ទះទៅវិញចាំម៉ាក់ឲ្យកូនសុំទោសផងណាម៉ាក់ណាដែលកូនធ្វើឲ្យម៉ាក់មិនសប្បាយចិត្តហើយធ្វើឲ្យម៉ាក់ពិបាកចិត្តដោយសារកូនកូនណាមិនគួរយកថ្ងៃនេះធ្វើជាថ្ងៃពិសេសរបស់មិត្តភក្តិកូនទេ
ល្អណាស់កូនដែលកូនត្រឡប់មកផ្ទះវិញនោះម៉ាក់ពិតជាសប្បាយចិត្តណាស់នៅពេលដែលកូនបានត្រឡប់មកផ្ទះដើម្បីជួបជុំគ្រួសាររួមជាមួយនឹងប៉ាម៉ាក់ម៉ាក់នេះកូនជូនម៉ាក់កូនសន្យាថានឹងធ្វើជាកូនល្អមិនធ្វើឲ្យម៉ាក់ពិបាកចិត្តដោយសារកូនទៀតទេលើលោកនេះកូនស្រឡាញ់ម៉ាក់ជាងគេលើលោកនេះខ្ញុំស្រឡាញ់ម៉ាក់របស់ខ្ញុំជាងគេរឿងខ្លីកំហុសថ្ងៃ14កុម្ភៈដែលលោកនាងកញ្ញាទើបតែបានស្ដាប់អំបញ្ញមិញនេះចប់តែប៉ុណ្ណេះសូមអរគុណ